أشرف الأنبياء والمرسلين سيدنا محمد وعلى آله وصحبه أجمعين أحييكم بتحية الإسلام السلام عليكم ورحمة الله وبركاته ثم بها النووي باقاتنا الحمد لله My respected Professor Dr. Muhammad Fauzan Nurdin, Director of IIIT for East and Southeast Asian, also advisor to Cambodia University of Management and Technology, advisor for IA for the Ministry of Higher Education Malaysia, Professor Emeritus Dr. Jamil Dato' Wira Jamil Osman, advisor to IIIT and also advisor to CUMT. Professor Dr. Muhammad Aslam bin Muhammad Hanif, professor in Islamic Economic, Kuliah of Economic and Management Science IIUM, director of publication IIIT East and Southeast Asia. His Excellency Dr. Sles Nazi, Director of Cambodia University of Management and Technology, Advisor to Ministry of Information. His Excellency Dr. Pip Kavitha, Vice-Rector of CUMT. Brother Sles Swanara, Vice-Rector of CUMT. Respected scholar, academic staff, dear student and young leader. It is my great pleasure and a sense of responsibility that I welcome all your important youth campaigns can focus on preparing our future leader for development of Muslim community in Cambodia. I am particularly pleased to see such a diverse gathering youth with grand men coming together to explore the challenges and opportunities that lie ahead for our community in Chittital area. In an era where the world in rapid evolving, our Muslim community focus unique challenges that requires thoughtful, informed, and experienced leadership to the post-normal era has shown us the critical need for the leader who are not only rooted in general knowledge, but are also equipped to navigate of the complexities of the modern world. This youth campaign is a timely initiative to prepare our youth to take on this leadership role with confidence and wisdom. As you all have known that the Royal Government of Cambodia is actively focusing on economy, on capital development in the digital era, aiming to modernize its infrastructure and economy. This initiative is part of broader effort and enhance the country's competitiveness in the global market, attract foreign investment, and improve the quality of life for this reason. Therefore, your young Muslim also need to be well prepared for this discussion, especially in Muslim community in Cambodia. Islam teaches the leadership is not merely a position of power, but responsibility, trust, amanah. Like Allah subhanahu wa ta'ala said, "Inna khayra man istajartal qawiyul amin." Knowledge and deep commitment to the justice. As we shall leader, it is essential that you understand the vibe of this responsibility and prepare yourself to lead with both your heart and mind of, I can say, the ummative spirit.
Like, allow me to explain by Cambodia, because all of you is Cambodian, Prof. Some of that, some rural class upon and Pisa, my chicken gas on can, canon name, Sakakam, Goduchi, Sakasala, any, pet pond, turn number Clyde Cloon, Chinia, Montauvin, Goduchi, Juvichun, number Chisnonka, Abhiwat, some Pumper Bayer, maintenance some cans of can, I'll go your dung. គេយើងមើលប្រវត្តិសាស្ត្រនៅសម័យអសហប្រកាហ្វីដែលពួកគាត់ត្រូវបានស្ដេចនៅសម័យនោះបានធ្វើបាបតាមធ្វើបាបគាត់ដោយសារគាត់ឈរនៅលើគោលការណ៍គោរពទៅចំពោះអល់ឡោះតែមួយគត់ហើយគោលការណ៍យុត្តិធម៌នៅសង្គមដ៏ពោពេញដោយគោលការណ៍នៅធ្វើ អាយុធធម៌ចំពោះប្រជាជនបលហើយយុវជននោះមានចំនួនដូចជា6នាក់7នាក់តែអង្គមានសັດស្កែមួយក្រោយពីរដ្ឋាភិបាលដល់គោលខើសម័យនោះស្ដេចក៏បានបញ្ជាឲ្យតាមចាប់យុវជនទាំង6នាក់នោះរហូតដល់ យុវជននោះបានចាក់ចេញពីផ្ទះសំបានរត់គេខ្លួនហើយទៅភូមិនៅរោងភ្នំមួយហើយរោងភ្នំនោះក៏បានលាក់មានបិទដំថ្មមួយមានវត្តសាស្ត្រមានដំថ្មមួយពេលដែលយុវជនចូលក៏មានឆ្កែនោះក៏តាមហើយមកជាមួយក៏បានសំនៅទៅជាមួយហើយកងទ័ពរបស់ស្ដេចនោះក៏តាមរកអឃើញ ហើយដោយសារហត់នៃការនឿយរបស់ធ្វើដំណើររុករិចនឹងគឺថាដេកលក់ដេកលក់នៅក្នុងរោងភ្នំនោះតើដើមប្រមាណ100ឆ្នាំដេកលក់នៅថ្ងៃមួយគាត់ភ្ញាក់មកវិញភ្ញាក់មកវិញរៀងឃ្លានដល់ឃ្លានទៅក៏ឲ្យយកលុយទៅទិញចំណីអាហារ ហើយរើសឲ្យម្នាក់នោះទៅរកចំណីហាដែលឆ្ងាញ់ឆ្ងាញ់ពួកឃ្លានណារត់គេចពេលស្ដេចមកដេញលក់ទៀតហើយស្រាប់តែទៅទិញកន្លែងលក់អវិជ្ជាហានំប៉ាំងទៅគឺមើលលុយនឹងគឺ300ឆ្នាំជាងហ្នឹងសម្ហារដល់300ឆ្នាំជាងហើយក៏សួរតែបានលុយមកពីណាអត់ទេលុយខ្ញុំកាន់មកមិនវិញតាគេអត់ទទួលយកលុយនឹងទេ ក៏ត្រឡប់ទៅសួរគ្នាវិញពួកយើងដេកនឹងប្រហែលថ្ងៃខ្លះថាមួយថ្ងៃខ្លះណាស់ដល់2ថ្ងៃខ្លះណាស់ដល់3នេះដូចជាយូរសុបហានអល់ឡោះការខ្លាំងបុកែរបស់អល់ឡោះសុបហានវតាឡាសាឡាសុមាទិនស៊ីនីណវ៉ាស្ដាទូទីសា309ពំពួនថ្ងៃដេកក៏ប៉ុន្តែអល់ឡោះសុបហានតាឡាឲ្យរស់ អត់ឲ្យស្លាប់ក៏គាត់សាររបស់សុគន្ធលាអល់ឡោះសុបហានវតាឡាបាននិយាយថាណាហ្នុណាកុសអាឡៃកានាបាអហុមបិលហកកអិននហុមហ៊ូដាអោមូហាម៉ាត់យើងបាននិយាយប្រាប់អ្នកអំពីប្រវត្តិសាស្ត្រប្រវត្តិយុវជនដែលពួកគេមានជំនឿទៅចំពោះចាររបស់ពួកគេអល់ឡោះ ហើយពួកគេត្រូវបានចង្អុលបង្ហាញពីអល់ឡោះសុបហានាហូវតាឡាយើងគិតមើលយុវជនជាការសំខាន់មួយសម្រាប់ចិត្តស្នងរបស់សង្គមហើយយុវជនទៅសម័យនបីមូសាអាឡៃសាឡាមនបីមូសាអាឡៃសាឡាមនបីគាត់ពេញវ័យជាយុវជនពោពេញទៅដោយ ហិកម៉ាមានចំណេះដឹងពីអល់ឡោះសុបហានាហូវតាអាឡាពោពេញដោយអាម៉ាណាស់នៅថ្ងៃមួយមានស្ត្រី២នាក់ជាកូនកំមុំរបស់នាប៊ីសូអែតដែលគាត់សម័យមុនធម្មតាគេហៅថា
ខ្វៀលពពែបាទស្រាប់តែនៅអារ៉ាប់វាខ្វះទឹកហើយពពែគាត់ស្រែកទឹកណាក៏មានដុំថ្មហ្នឹងនៅប្រាំងទឹកហ្នឹងខាងទឹកហ្នឹងគឺលើកឲ្យរួចនៅពេលម៉ូសាហ្នឹងដោយសាររុចទឹកពីធ្វើទឹកបូមម្នេះរបស់ហ្វីរ៉ោននៅថ្ងៃមួយកងទ័ពហ្វីរ៉ោនវាគោខើក៏បានកាប់សម្លាប់ជាជននៅសម័យនោះហើយនៅថ្ងៃមួយអនុវិមសាគាត់រស់នៅក្នុងផ្ទះរបស់ហ្វីរ៉ោននោះដែរណាប្រវត្តិសាស្ត្រវែងនិយាយទៅតបមកក៏ពេលដែលក៏ឃើញយុវជនក៏ជាមួយនឹងកងទ័ពអង្គរៈហ្វីរ៉ោននោះឆ្លោះគ្នាគាត់ក៏ចូលទៅអន្តរាគមដោយតែគោខើពេកអង្គរៈរបស់ហ្វីរ៉ោនហ្នឹងក៏គាត់ដាក់ម្ដាយទៅវាស្លាប់ស្លាប់អង្គរៈហ្នឹងដោយសារនបីម៉ូសាដែលក៏ខ្លាំងគាត់យុវជនពុះពេញហើយអល់ឡោះសុបហានតាឡាឲ្យគាត់មានកម្លាំងខ្លាំងក៏សម្លាប់អង្គរៈហ្នឹងតែក៏ស្លាប់អង្គរៈស្លាប់ដោយសារតែម្ដាយទៅគាត់ក៏អង្គរៈចាប់ដាមដេញចាប់គាត់ហ្វីរ៉ោនមកជាដេញចាប់គាត់ក៏រត់ភៀសខ្លួនទៅនៅភូមិមួយដែលមាននបីឈូអែបរស់នៅបន្ទាប់មកក៏ស្ត្រីពីរនាក់ដែលគ្វៀបពែនឹងក៏គាត់ចង់ឲ្យបានពពែរបស់គាត់ជាមរបស់គាត់បានទឹកផឹកនឹងក៏លើកដុំថ្មរួចនៅពីមូសាក៏អញ្ចឹងក៏ចាប់ដើមលើកដុំថ្មនឹងចាញ់ឆ្ងាយទៅដើម្បីឲ្យមានទឹកនឹងពពែក៏បានហូបទឹកនឹងបន្ទាប់មកក៏ស្ត្រីកូនក្មុំពីរនាក់ក៏សួរតាមកពីណាមកពីភូមិណាអីគេក៏ប្រាប់ថាគាត់ជាខ្លួនមកពីភូមិតែគោខៅអញ្ចឹងណាធ្វើបកតាមសម្រាប់គាត់ទាំងគាត់ក៏ចង់ណែនាំឲ្យស្គាល់ឪពុករបស់គាត់ហើយនបីម៉ូសាក៏អាចធៀបដែរក៏ប៉ុន្តែការឆ្លៀសវៃរបស់នបីម៉ូសានបីម៉ូសាដើរមុខដល់ក្រោយនបីម៉ូសាដើរពីមុខអាដាពីក្រោយស្ត្រីទេមុនដំបូងស្ត្រីពីអ្នកហ្នឹងក៏ក្មុំនោះអត់ដឹងឲ្យតាមគាត់មកនបីម៉ូសាអត់អីទេគាត់ណាប្រាប់តម្រង់ទិសទៅទុកគាត់ដើរខាងមុខធម្មតាបើសិនជាស្ត្រីដើរមុខបរោះដើរក្រោយវាតែតែធម្មតាតែអាហ្នឹងណាបានគាត់សុខចិត្តដើរមុខក៏មុំវាណាដើរតាមក្រោយគាត់រហូតដល់ទៅជួបនៅពីឈូអៃអាឡៃសាឡាមហើយអាឡោះសុបតាឡាអានៅស្ត្រីមិនក៏បាននិយាយប្រាប់អំពីម៉ូសាបានជួយគាត់ដំណោះសត្វជាមកគាត់ក្នុងស្រែកភ្លៀងហ្នឹងបានឲ្យហូបតែជាងណាអាយកាជាបរោះដល់ល្អជាអមណាស់មួយម្ល៉េះនៅពីសាអែតក៏បានទទួលយកនៅពីម៉ូសាឲ្យធ្វើការនៅជាមួយគាត់នេះហើយដែលអល់ឡោះសុបហានតាឡាបានព្រមថាអ៊ីនណាខៃរ៉ាមានីស្តាចាតលកាវីយុលអមីនជាការល្អប្រសើរណាស់ដែលនៅពីសាអែតជ្រើសរើសនៅពីម៉ូសាជាអ្នកធ្វើការដែលមានសិ្វាតអមណាស់អមណាស់ក្នុងខ្លួនមិនប្រមិនមិនថាអមណាស់ថែមទាំងមានភាពខ្លាំងណាម្ល៉េះហើយបើសិនជាខ្លាំងហើយអត់អមណាស់ក៏ពិបាកហើយបើមានអមណាស់ហើយអត់សោយក៏ពិបាកទៅបាទចឹងអមណាស់ភាពយុតិធម៌នៅក្នុងខ្លួនអមណាស់ក្នុងខ្លួនទទួលខុសត្រូវបូកជាមួយខ្លាំងអល់មូមិនកូវីយុនខៃរុមមិនមូមិនដៃអ្នកមានអ៊ីម៉ានអ្នកមានជំនឿដែលរឹងមាំប្រសើរជាងអ្នកមានជំនឿដែលទន់ខ្សោយណាសកកម្មទាំងអស់ជាទីស្រឡាញ់សំខាន់នៃការដែលយើងកសាងភាពជាអ្នកដឹកនាំយុវជនទីមួយគឺត្រូវមានមូលដ្ឋានគ្រឹះក្នុងខ្លួនផងដែរយើងចង់ខ្លាយទៅជាអ្នកដឹកនាំត្រូវតែមានការទទួលខុសត្រូវមិនថាឡើយជាអ្នកដឹកនាំប្រទេសសហគមន៍ហើយយើងអ្នកគ្នាក៏ជាអ្នក